ទេវតោអរិយហតោសម្មាសម្ពុទ្ធេសនេមោតសតេកទេវតោអរិយហតោសម្មាសម្ពុទ្ធេសតេតេសោព្រះកវីអរហង្សម្មាសម្ពុទ្ធោវិជ្ជាចរណសម្បន្នោសុខតោលោកវិទុអនុអរោបរិសតមេសារតេសំថាទេវៈមនុស្សានំពុទ្ធោព្រះវិយតេតំអរហាតិគុណសំយុតំពុទ្ធិអង្គសិរសាអ្នកមាននិកាញ់ជាពុទ្ធិអង្គអីមេសង្ការេនៃអភិពុជជាមិស្វាតាតោអ្នកអ្នកបែតាធម៌មោសង្កិនភេកាវអាកាលិកាបញ្សេកោអោបញ្ញិកោបញ្ចំតំរិទ្ធិតាពូវិញ្ញូហិតេតំស្វាខាតាតិគុណេសំយុតតំធម្មំសិរសាអ្នកមាមិតំចធម្មំអិមេហិសាការេអភិបោចជាមិសុបៈនិបណ្ណោវេកៈវេតោសាវេកៈសង្ឃោឧជុបតិបណ្ណោវេកៈវេតោសាវេកៈសង្ឃោញាយបតិបណ្ណោវេកៈវេតោសាវេកៈសង្ឃោសាមិចេបតិបណ្ណោវេកៈវេតោសាវេកៈសង្ឃោយតិទាំងចំតារិបុរិសយុគីនិអំថាបុរិសបងកាលាអេសភៈកៈវេតោសាវេកៈសង្ឃោអាហុណៃយោបាហុណៃយោតេហេណៃយោអញ្ញាតិការណៃយោអនុតរង្គបញ្ញាខេតំលោកាសាកេតំសុបតិបណ្ណាតិគុណេសំយុតំសំខាំងសិរសាអ្នកមាននិតញ្ញសំខាំងអេមេហេសាការេអភិបោចយាមិជាមជ្ឈមតានេមាសណៃយ៉ាងអ្នកមាំសមណោរតនាកយ៉ាងយ៉ាងបញ្ញាពិសំទាំងវិបលំអលក្ខំកំសានុភាវេមហតតំអរិយយោសូមនមោសកាលើកថាអំសេរសីបង្គំគុណទាំងបីធ្វើលលំត្រៃលោកាសូមបន់កងកោសលឲ្យបានដល់យើងខ្ញុំណាពេញពូស្នាធិរាដោយជរសាទុំភ្លូលីសូម
ហើយកំចាត់បងអបមែនគុលទាំងឡាយហើយជាចេញចាឆ្ងាយក្តីអន្តរាយកំបីមានដោយកំឡាំងអាកធិបញ្ញាលៀបជាប្រធានកងបំរាស័យមានសម្បត្តិសាមកំមានមួរដោយគុណអ្នកមាសកាត្រៃរតនាប្រសើរគួងសូមអានិសង្ឃនោះដាក់ដល់ខាងអ្នកពីនោះអន្តិមិចេតយ៉ាងសាបែងសាបាថាមេសុបកន្ធេតាំងសារីរកធិនតមហាពុទ្ធិនពុនតរូបានសកលានសតិខ្ញុំសូមថ្វាយបង្គំឈ្មោះព្រះបរមម្ចាស់ដីព្រមទាំងព្រះសារីរកធិបនៃព្រះពុទ្ធនិងមហាពុទ្ធិព្រឹកដែលគួរដឹកដោយលំអត់លំអោនចិត្តបរិស័ទលើកំបងអញ្ជាលីនិងព្រះពុទ្ធៈរូបតំណាងអង្គព្រះមុនីដែលស្ថិតនៅគ្រប់ទីឋាននានានោះទាំងអង្គដោយដែលជាអ្នកគុណព្រះមានបុណ្យប្រសើរគួរដែលតែងតែរំលោះរំដោះទុក្ខភ័យអន្តរាយសូមឲ្យខ្ញុំបានសុខភ្លៀតចាក់ទុក្ខផងទាំងឡាយសិនត្រូវទួចិត្តឆ្ងាយសូមឲ្យក្លាយមកជាមិត្តសូមជួនព្រះអរិយយៈមេត្រីថ្លៃមីងសិនសូមបានឃើញធម៌ព្រឹកសូមទួចិត្តប្រាប់ណោវិសុមរៈខន្ធខានយៈទេសារណេនាសាហបញ្ចសីលានិចាមៈទុតិយំបេមយំធន្តេវិសុមវិសុមរៈខន្ធខានយៈទេសារណេនាសាហបញ្ចសីលានិចាមៈតតេយំបេមយំអន្តេវិសុំវិសុំរកខណ្ឌរកខានយៈទេសារណេនាសហបញ្ចសីលានិចាមៈអនុគហង្កត្វាសីលានិធានោអន្តេនិមោកសាភិក្ខវតោអរហតោសម្មាសម្ពុទ្ធាសនិមោទស្សាភិក្ខវតោអរហតោសម្មាសម្ពុទ្ធាសនិមោទស្សាភិក្ខវតោអរហតោសម្មាសម្ពុទ្ធាសនិមោទស្សាភិក្ខវតោអរហតោសម្មាសម្ពុទ្ធាសអ្នកមោតសាភិក្ខុវត្តោអរហតោសម្មាសម្ពុទ្ធសាអ្នកមោតសាភិក្ខុ
ោអរិហតោសម្មាសម្ពុទ្ធសាឧទាហង្សរណង្គេជាហាមីឧទាហង្សរណង្គេជាធម្មង្សរណង្គេជាហាមីធម្មង្សរណង្គេជាសង្គេហង្សរណង្គេជាហាមីសង្គេហង្សរណង្គេជាទុតិយំបេពុតិហង្សរណង្គេជាហាមីទុតិយំបេពុតិហង្សរណង្គេជាទុតិយំបេទហមង្សរណង្គេជាហាមីទុតិយំបេធម្មង្សរណង្គេជាទុតិយំបេសង្គេហង្សរណង្គេជាហាមីទុតិយំបេសង្ឃង្សរណង្គេជាមីទុតិយំបេឧទាហង្សរណង្គេជាហាមីទុតិយំបេឧទាហង្សរណង្គេជាទុតិយំបេទហមង្សរណង្គេជាហាមីតតិយំបេធម្មង្សរណង្គេជាមីតតិយំបេសង្គេហង្សរណង្គេជាហាមីតតិយំបេសង្គេហង្សរណង្គេជាមីសរណៃកេហនឹងបរិពន្ធនឹងអន្តេនាតិបាតាវេរមនីសិកហាបទាំងសមាទិយាមិអន្តេបាតាវេរមនីសិកហាបទាំងសមាទិយាមិតិនេតិនេវេរមនីសិកហាបទាំងសមាទិយាមិអតនេតិនេវេរមនីសិកហាបទាំងសមាទិយាមិមិសុមិឆាចារាវេរមនីសិកហាបទាំងសមាទិយាមិកាមេសុមិឆាចារាវេរមនីសិកហាបទាំងសមាទិយាមិឧសាវេទេវេរមនីសិកហាបទាំងសមាទិយាមិឧសាវេទេវេរមនីសិកហាបទាំងសមាទិយាមិរាមេរយមៃចបមាទិទេហនាវេរមនីសិកហាបទាំងសមាទិយាមិសុរាមេរយមៃចបមាកថាណាវេរមនីសិកហាបទាំងសមាទិយាមិមានិបញ្ចសិកហាបទានិសាធុកង្កត្វាអបមាទេតនិយកាលង្សមារខេតព្យាមេប
ភន្តេសីលេនសុគតិញ្ញន្តេសីលេនភូកសម្បតិសីលេនណពុតិញ្ញន្តេអស្មាសីលង្វិសោធយេសត្វកេកំមេចរុពេងគីសិខារតតេចានតលកេវិមាននេតិបរតេចគិមេតរវនកានេកេវតមេកេតេភូមិជាយន្តតេវិជលតលវិសមេយកកន្តបលិកេតកន្តាសានកេកេយានមុនិវរវចនំសាធវមេសនន្តធម្មេសវនកាលោអយំបកន្តាធម្មេសវនកាលោអយំបកន្តាធម្មេសវនកាលោអយំបកន្តានមោតស្សភគ្គវៈតោអរហតោសម្មាសម្ពុទ្ធេសនមោតស្សភគ្គវៈតោអរហតោសម្មាសម្ពុទ្ធេសនមោតស្សភគ្គវៈតោអរហតោសម្មាសម្ពុទ្ធេសសរណំកាយចាមិធម្មំសរណំកាយចាមិសង្ឃំសរណំកាយចាមិទុតិយំបពុទ្ធំសរណំកាយចាមិទុតិយំបធម្មំសរណំកាយចាមិទុតិយំបសង្ឃំសរណំកាយចាមិតតិយំបពុទ្ធំសរណំកាយចាមិតតិយំបធម្មំសរណំកាយចាមិតតិយំបសង្ឃំសរណំកាយចាមិសង្ឃទេអត្តវិសញ្ចវិតសញ្ចសហសកេបញ្ចសតសហសាទិកវិមិសរសាអហំសង្ឃមញ្ចសង្ឃញ្ចអត្តរេណិណមិហមិហង្គមការានុភាវេណហន្ថាសាពេឧបាទវេអនេកាអន្តរាយាបវិនាសន្តអសេសតោសម្ពុទ្ធេបញ្ចបញ្ញាសញ្ចចិត្តវិសតិសហសកេតសសតសហសានិណមិមិសរសាអហំទេសង្ឃមញ្ចសង្ឃញ្ញាត
ការេណណាមេមេហំនមការណពាវេណហំវាសាពេឧបតវេអនេកាអន្តរាយាពវិនាសន្តអសេសតោសម្ពុទ្ធេវត្តរសតេអត្តចតាល័យសសហសកេវេសតេសតសហសានិណមេមិសរសាអហង្តេសង្កម្មញ្ចសង្ខញ្ចអតរេណណមេមិហំនមការានុភាវេណហំវាសាពេឧបតវេអនេកាអន្តរាយាពវិនាសន្តោអសេសតោជាយ៉ាងទេវមណ្ដោសាណង្គយោហំតបរាជិតោមេរសេណាអភិកន្តាសមន្តាទ្វេតសយោយនីខន្តមេកាអថេថាណាវត្តំសេតវនិជ្ជកុមារយៈពវេសង្សារាមតោតបច្ចាខំវិសោទយិបរិយាបណ្ណាទិសោថានង្គហេតាយជ្ជសុខាយជ្ជពតតកៃចាងវិសោទេត្វាបរន្តតតានភណមយាហេពុរេតំពុទ្ធិសម្ភារេណបន្ធំមរយោនិយំយេណសង្ឃវិហតារាខំមហាសតង្គវនេចរាចរៈសង្ឃវិយមន្តាបេនេវសង្ឃំសកលហេតន្តំបរតន្តំតាមភណមយាហេទេតយញ្ញចកុមារឯករាជ្យរេសវណ្ណោបថវបភិសោតាំងតាំងនមាសាមិហរេសវណ្ណបថវបភិសាតយាយចកតាវិហរេមុតិវិសង្ឃេព្រាហ្មណាវេតកុសាបថមមេខេមេនមោទេចមំបាលយន្តនមាតពុទ្ធាណំនមាតពុទ្ធិយាណមោវិមតតានំណមោវិមតតិយាឥមំសោបរតតង្កត្វាររោជរតេសនាអបេតយញ្ចខមាឯករាជ្យរេសវណ្ណោបតវៈពភិសោថាំងថាំងនមាសាមិហរេសវណ្ណំបតវៈពភិសង្ឃយាចកតថាវិហរេមរតតង្ឯព្រះមណាវេតកុសាបថមមេទេមេណមោទេចមំបាលយន្តនមាតពុទ្ធានំនមាតពុទ្ធិយាណមោវិមតតានំណមោវិមន្តិយាឯមំសោបរតតង្កថាមូរោវាសមកម្មយិតេយន្តិនិមតានអវមង្គលាចយោចាមនីបោសកនាសសតោបាបកោតសុមេនំអកន្តំពុទ្ធាធម្មាសង្ឃានុភាវេនវិនាសមេតតោខាបាតាចិនតោខាបយាបាតាចិនបយាសោកាបាតាចនិសោកាហោតសាពេអានិណោអេតាវតាចាំហេសម្បតាំងពញ្ញសម្បទាំងសាពេទេវានុមោទន្ត
សាបសាបាទិសទ្ធិយាទៀនាងកតនទសាធិយសៃលំរាខានទសាបតិភិវនិភិរតាហតកាយឆន្ទទេវតាកតាសាភេពុទ្ធិបលបតតាបញ្ជេកាណិជាយំបលាំងអរហន្តាណិយតេចេនរាខានពុទ្ធិមិសាភិសោអាការណិកោនិថាឯតាយសាបបាទេណាមូរេធ្វាបារមីសាភិបាតោសំពោធិមន្តមង្ហេតេនសាជវេជេណអតតេជាមង្គលាំងជាយន្តោពោធិយាមូលេសាជាណងនន្តិវតនោឯវង្វាងវិជយោហោជាយាសិជាមង្គលេអបរាជិតបាលង្កេសីសេអង្គរេអភិសេកេសាពពុទ្ធាណាងអាកាបាតោបមោតតេសនាខាតាំងសុមង្គលាំងសុពពាតាំងសោតេតាំងសុខណោសុមោហតោចសយតតាំងរមអាចារីសពតិអភិណាងកាយកម្មាំងវាចាកម្មាំងបតិអភិណាងបតិអភិណាងមនោកម្មាំងបនិទីទេបតិអភិណាបតិអភិណានិកាត្វានលពន្តតេបតិអខេនេសាភីតិយាវិវចន្តសោមឲ្យចងរាយទាំងពួងទាំងឡាយប្រាជ្ញគឺថាចូលឲ្យជាវៀងចេញឆ្ងាយទៅសាបរោគោវិនាសតោសោមឲ្យរោគទាំងពួងរបស់អ្នកជាសះស្បើយទៅមេតេទោអធ្វន្តរាយោអន្តរាយកុំបីមានដល់អ្នកឡើយសុខ័យទីឃាយុកោពវៈសោមឲ្យអ្នកជាបុគ្គលមានសេចក្តីសុខមានអាយុវែងអភិវៀតនស័យលេសនៃចាងវត្តាបច្ចាយិណោចត្តារោធម្មាវត្តន្តអាយុវណ្ណោសុខังបលាំងធោះគឺពោទាំងឡាយបួនប្រការគឺអាយុមួយពោសម្បុលកាយមួយសេចក្តីសុខមួយកម្លាំងមួយរំឯងចម្រើនអស់កាលជាណៃដល់ញាណែមានសេចក្តីអង្គាយថ្វាយបង្គំដល់ប្រតនត្រៃជាប្រករណីនិងអ្នកដែលមានសេចក្តីគោរពកោតក្រែងដល់បុគ្គលដែលជាអ្នកមានសេចក្តីចម្រើនដោយគុណមានសីលគុណជាដើមឬតែចម្រើនដោយវ័យគឺជាប្រធាចារ្យ